ជំរាបសួរបាទខ្ញុំឈ្មោះពុទ្ធចន្ទថាខ្ញុំជាស្ថាបនិកនិងជានាយកប្រតិបត្តិរបស់ក្រុមហ៊ុន Ago Cambodia ដែលមានទីតាំងនៅក្រុងភ្នំពេញបាទក្រុមហ៊ុន Ago ផ្ដល់សេវាកម្មប្រឹក្សាយោបល់ទៅលើសេវាកម្មអន្តោប្រវេសន៍ទៅធ្វើការនិងរស់នៅសហរដ្ឋអាមេរិកតាមកម្មវិធី EB3 EB5 ហើយនិង L1A Visa រួមទាំងប្រទេសផ្សេងៗទៀតដូចជាប្រទេសអូស្ត្រាលីប្រទេសកាណាដានិងប្រទេសនៅក្នុងតំបន់អឺរ៉ុបបាទសូមបញ្ជាក់ថាក្រុមហ៊ុន Ago ក៏ប្រឹក្សាយោបល់ទៅលើការវិនិយោគនិងពាណិជ្ជកម្មផងដែរទាក់ទងទៅនឹងកម្មវិធី EB3 ខ្ញុំបាទបានសហការជាមួយក្រុមហ៊ុនមេធាវីអាមេរិកឈ្មោះ Rugby Law Group បាទដែលមានទីតាំងនៅរដ្ឋ Tennessee បាទបច្ចុប្បន្ននេះយើងខ្ញុំកំពុងបានជួយអតិថិជនរាប់រយនាក់ក្នុងការរៀបចំឯកសាររបស់ពួកគាត់ដើម្បីធ្វើការដាក់ពាក្យតាមកម្មវិធី EB3 ឬ Green Card បៃតងនេះបាទពួកយើងខ្ញុំព្យាយាមជួយពួកគាត់តាំងពីដើមដំបូងបាទរហូតដល់ដំណាក់កាលចុងក្រោយបាទរហូតដល់ពួកគាត់នៅអាមេរិកទៀតផងក៏យើងមានសេវាកម្មជួយគាត់ដែរបាទបើសិនបើបងប្អូនចង់មករស់នៅអាមេរិកតាមកម្មវិធីស្របច្បាប់មួយនេះសូមបងប្អូនបង្កើត account ឬក៏ sign up ដែលខ្ញុំដាក់នៅក្នុង website ហ្នឹងដើម្បីឲ្យយើងខ្ញុំអាចជួយបងប្អូនបានយល់ដឹងអំពីកម្មវិធី EB3 និងដំណើរការដាក់ពាក្យទាំងមូលបន្ទាប់ពីបងប្អូនចុះឈ្មោះរួចហើយសូមបងប្អូនចូលមើលវីដេអូដែលមានជាបន្តបន្ទាប់ទាក់ទងនឹងកម្មវិធី EB3 នេះបានចាប់សពគ្រប់យល់ឲ្យបានយល់ឲ្យច្បាស់មុននឹងធ្វើការណាត់ជួបយើងខ្ញុំសម្រាប់កម្មវិធីផ្សេងៗទៀតសូមចុចតាម link នៅលើ menu បាទបាទសូមអរគុណទុកជាមុនបាទអរគុណ។